សួស្តីបងប្អូនខ្ញុំនាំអារម្មណ៍បងប្អូនមកចូលទស្សនានៅក្នុងវត្តវគ្គ2បានកន្លងទៅឥឡូវនេះចូលដល់វគ្គ3នៅក្នុងការចូលមកទស្សនាព្រះវិហារនៃព្រះពុទ្ធសាសនានៅក្នុងវត្តឧត្តមពោជាបន្តទៅទៀតនេះសូមអញ្ជើញតាមដានទស្សនាដោយមេត្រីភាពThank you.
Thank you.